ផ្លូវចំនួន2ខ្សែក្នុងឃុំថ្មពេជ្រស្រុកត្បូងឃ្មុំស្ថាបនាមុនដេញថ្លៃដែលត្រូវបានគេសង្ស័យថាជារួមគំនិតគ្នាប្រព្រឹត្តអំពើពុករលួយរវាងក្រុមហ៊ុននិងមន្ត្រីពាក់ព័ន្ធកូនកើតមុនឪផ្លូវធ្វើមុនដេញថ្លៃនេះគឺជាភាពមិនប្រក្រតីមួយដែលបានកើតឡើងនៅក្នុងឃុំថ្មពេជ្រស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនោះគឺការស្ថាបនាផ្លូវបេតុងចំនួន2ខ្សែដោយមិនបានដាក់ឲ្យដេញថ្លៃត្រឹមត្រូវតាមនីតិវិធីដែលបានកំណត់ដោយគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកជអបគណៈការដាក់ឲ្យដេញថ្លៃលើកទី1កាលពីថ្ងៃទី26ខែមេសាឆ្នាំ2024ត្រូវបានលើកពេលក្រោយមកស្រាប់តែលេចមុខក្រុមហ៊ុនរបស់លោកផងសុគួយមកស្ថាបនាផ្លូវចំនួន2ខ្សែនេះតែម្ដងធ្វើឲ្យម្ចាស់ក្រុមហ៊ុនដេញថ្លៃមួយចំនួនមានការងឿងឆ្ងល់និងសម្ដែងការហួសចិត្តដែលមន្ត្រីពាក់ព័ន្ធរួមគំនិតគ្នាធ្វើបែបនេះលោកតន្ធាមេឃុំថ្មពេជ្របានឲ្យដឹងថាផ្លូវ2ខ្សែនេះគឺបងប្អូនប្រជាពលរដ្ឋនៅភូមិថ្មពេជ្រទី3បានស្នើសុំមកឃុំឲ្យជួយធ្វើផ្លូវបេតុងដែលមានប្រវែងជាង600ម៉ែត្រហើយត្រូវបានដាក់ឲ្យដេញថ្លៃជាសាធារណៈដោយធ្វើឡើងកាលពីថ្ងៃទី26ខែមេសាឆ្នាំ2024នៅពេលនោះមានក្រុមហ៊ុនមកច្រើនតែមិនដាក់សំណើក្នុងប្រអប់នោះទេគឺមានតែក្រុមហ៊ុនហងសុគួយមួយប៉ុណ្ណោះលោកបន្ថែមថាផ្លូវបេតុងដែលមានទទឹង3ម៉ែត្រប្រវែង286ម៉ែត្រដាក់ឲ្យដេញថ្លៃជាង124លានរៀលចំណែកផ្លូវបេតុងដែលមានទទឹង5ម៉ែត្របណ្ដោយ410ម៉ែត្រតម្លៃដាក់ដេញថ្លៃជាង298លានរៀលលោកតន្ធាបានលើកឡើងទៀតថាផ្លូវទាំងពីរខ្សែនេះគឺឃុំផ្ដល់លទ្ធភាពជូនក្រុមហ៊ុនលោកហងសុគួយព្រោះការដេញថ្លៃគឺមានតែក្រុមហ៊ុនហងសុគួយមួយប៉ុណ្ណោះដូច្នេះក៏សម្រាប់ជូនក្រុមហ៊ុននេះជាអ្នកសាងសង់តែម្ដងដោយមានការឯកភាពពីឃុំស្រុកនិងខេត្តផងដែរលោកថាក្រោយមានការឯកភាពក្រុមហ៊ុនខាងលើក៏ចាប់ផ្ដើមសាងសង់នៅថ្ងៃទី22ខែមិថុនារហូតដល់ថ្ងៃទី1ខែកក្កដាឆ្នាំ2024គឺរួចរាល់ជាស្ថាពរជុំវិញភាពមិនប្រក្រតីខាងលើនេះម្ចាស់ក្រុមហ៊ុនចំនួន2ដែលបានចូលរួមដេញថ្លៃកាលពីថ្ងៃទី16ខែមេសាឆ្នាំ2024បានបញ្ជាក់ប្រាប់ក្នុងលក្ខសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាក្នុងពេលដេញថ្លៃគឺមានតែក្រុមហ៊ុនចំនួន2ប៉ុណ្ណោះដែលបានដាក់សំណើចំណែកក្រុមហ៊ុនហងសុគួយវិញមិនបានដាក់សំណើនោះទេដោយមិនគ្រប់លក្ខណៈដែលបានកំណត់ក៏ត្រូវបានលើកពេលស្រាប់តែមិនទាន់ដាក់ឲ្យដេញថ្លៃម្ដងទៀតផងផ្លូវទាំងពីរខ្សែខាងលើនេះថាបណារួចរាល់ទៅវិញជាមួយសកម្មភាពមិនប្រក្រតីនេះម្ចាស់ក្រុមហ៊ុនទាំងពីរបានស្នើឲ្យអេដាមអភិសន្តិបណ្ឌិតសសុខាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមេតាជួយពិនិត្យមើលបញ្ហានេះផងព្រោះមានក្រុមហ៊ុនជាច្រើនទៀតបានបាត់បង់សិទ្ធិក្នុងការប្រកួតប្រជែងនិងម្យ៉ាងអាចជាការរួមគំនិតគ្នាកັບកេងថាវិការជាតិយកទៅចែកគ្នាចាយតាមរយៈពាក្យជូនតាំងតែងទៅមន្ត្រីពាក់ព័ន្ធជាធ្នូនឹងការផ្ដល់សិទ្ធិស្ថាបនាផ្លូវខាងលើនេះជុំវិញករណីខាងលើនេះมันអាចទំនាក់ទំនងសុំការបំភ្លឺពីលោកទៅកេរីវ៉ាន់ឌីនាយកទីចាត់ការផែនការនិងវិនិយោគខេត្តត្បូងឃ្មុំបានទេដោយទូរស័ព្ទរបស់លោកมันអាចទំនាក់ទំនងបានក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង